stereotypes. A stereoscope and viewing stereo ពាក្យថា stereo មានថ្នាក់ពេជ្ជនាមហើយវាមានន័យថាម៉ាញ៉េឬសំឡេងឡោមព័ទ្ធដែលកើតចេញពីការដាក់ speaker ឬបាសច្រើនជុំវិញអ្នកស្ដាប់ឧទាហរណ៍ដូចជាសំឡេងនៅក្នុងរោងកុនជាដើមបើទាក់ទងទៅនឹងការថតរូបពាក្យថា stereo គឺជាពាក្យទម្រង់ខ្លីនៃពាក្យ stereoscope ដែលសំដៅលើឧបករណ៍អុបទិកដែលត្រូវបានប្រើដើម្បីបង្កើតការបំភាន់នៃជម្រៅ 3D ពីរូបភាព 2D I got the Stereoscope about a month ago and ពាក្យថា stereo ក៏អាចជាទម្រង់ខ្លីនៃពាក្យ stereotype ផងដែរដែលដើមឡើយនៅចុងសតវត្សទី18សំដៅលើវិធីសាស្ត្រនៃការបោះពុម្ពដោយប្រើប្រភេទបន្ទះបោះពុម្ពប្រភេទបន្ទះបោះពុម្ពនេះត្រូវបានប្រើប្រាស់យ៉ាងទូលំទូលាយនៅក្នុងម៉ាស៊ីន print កាសែតនិងសារព័ត៌មានដែលមានល្បឿនលឿនផ្សេងៗទៀតប៉ុន្តែសប្តាហ៍នេះគេនិយមប្រើពាក្យ stereotype នេះដើម្បីសំដៅលើគំនិតបែបអវិជ្ជមានបែបលំអៀងបែបមិនមានយុត្តិធម៌ឬបែបប្រកាន់ពូជសាសន៍ដែលមនុស្សមានចំពោះក្រុមមនុស្សឬក្រុមវត្ថុណាមួយដោយប្រៀបធៀបឬគិតថាមនុស្សផ្សេងទៀតឬវត្ថុផ្សេងទៀតដឹងតែមានលក្ខណៈដូចគ្នាដូចក្រុមមនុស្សឬក្រុមវត្ថុទាំងនោះឧទាហរណ៍ដូចជាការគិតថាក្មេងៗទាំងអស់ដឹងតែមានចរិតខ្ជិលទាំងដែលជាក់ស្ដែងមានក្មេងៗជាច្រើនដែលមានចរិតឧស្សាហ៍សោះឧទាហរណ៍ The stereotype that all gamers are antisocial isn't true. Many gamers build strong friendships online. មានន័យថាគំនិតដែលថាគ្រប់អ្នកលេងហ្គេមសុទ្ធតែមិនចុះសង្គមគឺមិនត្រឹមត្រូវនោះទេមានអ្នកលេងហ្គេមជាច្រើនដែលបង្កើតចំណងមិត្តភាពរឹងមាំតាមអ៊ីនធឺណិត